ជាងដល់កាយរាល់ពេលរាត្រីបងហើយនឹងថ្លៃលើផ្ទៃសាគរបងជាអ្នកភ្នំពេញជួបកូលាបសឈរក្បែរស្ពានថ្មល្អគួរប្រាថ្នាស្នូខ្យល់ទន្លេបំពេបេះដូងត្រជាងកូនលោក្រសោបកាយអូនឆ្លងមៀលស្នេហារូបអូននេះហើយជាត្រើយសង្ខាអូនជាបុផាចិន្តាបរិសុទ្ធនៅលើស្ពានថ្មកណ្ដាលរាត្រីថ្លៃអើយថ្លៃបងស្នេហ៍ពេកពិតគោឡាបសស្ពានទន្លេបាត់បងចង់នៅចិត្តបាត់ស្ងួនមិនបានកំពុងចាំអើយកំឡាយបែខ្នងភ្នំពេញគេងសូចាំថ្លៃមាសួនលូថ្ងៃសូនប្រាកំឡោះភ្នំពេញវិលវិញមិនខានការកំពុងចាងស្នាមស្នេហ៍អមតៈអរគុណសនច្រើនអ្វីដែលសនបានធ្វើអំបញ្ញមិញនេះពីក្បាលដំបូងសនធ្វើអត់បានល្អដល់ពេលចូលវគ្គរហ្វ្រាំងមកបន្ទាប់មកសនធ្វើបានល្អសម្រួលមិនចង់ទៅមិនចង់ទៅទៀតមួយខ្ញុំគិតថាបើសិនជាគាត់បានឃើញហ៎អញ្ចឹងខ្ញុំចង់ទៅទៀតកម្មវិធីនេះមួយគាត់បានឃើញគាត់បានឃើញសនបង្ហាញនៅមโนសញ្ចេតនាមួយកប់ជ្រៅនៅក្នុងចិត្តហើយប្រកាសជាអាចនឹងផ្លាស់ប្ដូរចិត្តមកជួបជុំកូនទាំងអស់គ្នាក៏អាចផ្លាស់ប្ដូរចិត្តថាតើពួកយើងគិតយ៉ាងម៉េចដើម្បីរស់នៅជាមួយគ្នាឲ្យបានជួបជុំគ្នាព្រោះការបែកឆ្ងាយពីគ្នាធ្វើឲ្យយើងមានអារម្មណ៍ក្តុកក្តួលនៅក្នុងចិត្តណាក៏ប៉ុន្តែជីវិតជាអ្នកបង្រៀនសនឲ្យចេះតស៊ូហើយជីវិតជាអ្នកបង្រៀនសនឲ្យចេះប្រើប្រាស់ជីវិតខ្លួនឯងគ្រប់កលៈទេសៈទាំងអស់ជាមួយនឹងឆន្ទៈជាមួយនឹងការពុះពៀជាក់ស្ដែងដូចជាថ្ងៃនេះជាដើមសនបានឆ្លងកាត់ពីបេក្ខជនដែលច្រើននៅក្នុងវគ្គជម្រុះដំបូងរហូតមកដល់ពេលនេះគឺរាប់ទុកថាសនជាបេក្ខជនមួយរូបដែលមានសំណាងហើយឥឡូវនេះប្រសិនបើសនអាចឆ្លងកាត់វគ្គនេះទៅខាងមុខទៀតគឺជារឿងសំណាងថ្មីមួយទៀតសម្រាប់អូនបាទការបកស្រាយរបស់សននៅក្នុងបទចម្រៀងមួយបទនេះនិយាយសរុបឲ្យខ្លីជាទូទៅសម្រាប់បងគឺបងទទួលយកបានបាទបងបាទគុណបងអរគុណសម្រាប់ការបកស្រាយបទចម្រៀងមួយបទហើយបានបកស្រាយពីជីវិតរបស់បងសម្រាប់យើងទាំងអស់គ្នាបានដឹងឮពីការឆ្លងកាត់ភាពលំបាកនិងការខ្វះភាពកក់ក្ដៅរបស់បងហើយខ្ញុំសូមជូនពរឲ្យបងនិងអ្នកម្ដាយឆាប់បានជួបជុំគ្នានៅក្បែរគ្នានិងមានជីវភាពធូរធារជាងមុនហើយសូមឲ្យបងជោគជ័យក្នុងឆាកជីវិតរបស់បងពាក់ព័ន្ធនឹងសម្លេងរបស់បងស្រឡះល្អខ្ញុំទទួលយកបានបាទអរគុណឥឡូវដល់ពេលដែលខ្ញុំទាំងអស់គ្នាសម្រេចចិត្តរីសម្រាប់កម្មវិធីប្រឡងជំនាញគឺយើងពឹងផ្អែកទៅលើសមត្ថភាពរបស់សនផ្ទាល់មនោសញ្ចេតនាក៏ដូចជាជីវភាពឬក៏រឿងរ៉ាវរបស់សនដែលបាននិយាយប្រាប់ពួកខ្ញុំមិនមែនថាយើងអាណិតហើយបានយើងត្រូវតែឲ្យគាត់ជាប់នោះទេតែពឹងផ្អែកទៅលើសមត្ថភាពរបស់សនផ្ទាល់បាទសម្រាប់ខ្ញុំ Yes អរគុណបងញ៉ាសម្រាប់ខ្ញុំក្នុងថ្ងៃនេះ Yes អរគុណបងរឹតចម្លើយរបស់ខ្ញុំពេលនេះមិនមែនកើតឡើងពីការអាណិតឬការយោគយល់ទេប៉ុន្តែខ្ញុំចង់ឃើញបំរែបំរួលនិងភាពវិវត្តខ្លួនរបស់